បាទសួស្តីថ្ងៃនេះថ្ងៃអាទិត្យយើងមក review ការតបប្រព័ន្ធតយោទឹកដាក់ដើមទុរេនបន្តិចព្រោះអីដល់ខែដាច់ទឹកភ្លៀងហើយចឹងតើតែរៀបចំប្រព័ន្ធតយោទឹកនេះគឺជាចំការទុរេនមានអាយុប្រហែលជា5ឆ្នាំហើយបាទអញ្ចឹងបើយើងមិនរៀបចំទាន់ពេលវេលាវាអាចនឹងអត់ទឹកនេះជាសកម្មភាពដាក់ទយោទឹកបាទមានអ្នកដាក់ទយោទឹកនិងមានអ្នកជំរះស្មៅបាទជំរះស្មៅតាមគល់ដើមទុរេនបាទនេះជាសកម្មភាពអូសទយោបាទតាមគុំទុរេនហើយនេះការសកម្មភាពជំរះស្មៅតាមគល់ទុរេនហើយនេះបន្ទាប់ពីយើងអូសទយោរួចមកដល់ម៉ោង11សម្រាប់ដើម្បីរៀបចំញ៉ាំអាហារថ្ងៃត្រង់សម្រាប់ក្រោមដើមបឺហើយនៅកន្លែងចំការកាកាវកាកាវនេះខ្ញុំបានដាំរយៈពេលបាន3 4ខែដែរហើយតែអត់សូវល្អដាំចំនួន450ដើមដាំសាកល្បងហើយលើស្មៅឡើងពេញហើយបាទហើយបន្ទាប់ពីនឹងមកនេះយើងបានមកបេះផ្លែចម្ពូបាទផ្លែចម្ពូទុំច្រើនណាញ៉ាំសានលេងអរគុណដែលបានទស្សនាសូមរីករាយទាំងអស់គ្នាបាទអរគុណ។